អូហូបងប្អូនតើតើមកឃើញផ្ទាល់អញ្ចឹងស្ដាប់ផ្ទាល់អញ្ចឹងបានដឹងថាទឹកដីមិនធម្មតាបាទប្អូនប្រុសម្នាក់ដែលមានអាយុត្រឹមតែ13ឆ្នាំគាត់អាចធ្វើឯកបានយ៉ាងស្អាតនិងលឺយ៉ាងពិរោះតោះបងប្អូនទាំងអស់គ្នាសូមអញ្ជើញទៅទស្សនាការធ្វើឯកក៏ដូចជាការគ្រវីឯកលឺពិរោះយ៉ាងណានោះសូមអញ្ជើញទស្សនាដូចតទៅបាទអូព្រោះនេះគឺព្រោះអូព្រោះ Hello everyone បាទសូមគោរពជំរាបសួរលោកស្រីប្រិយមិត្តទាំងអស់គ្នាសូមស្វាគមន៍មកកាន់ Channel វីដេអូរបស់ខ្ញុំបាទថ្ងៃនេះដែរគឺខ្ញុំបាទបាននាំអារម្មណ៍ប្រិយមិត្តទាំងអស់គ្នាមកទស្សនានឹងការធ្វើឯកបាទរបស់បងប្អូនប្រុសម្នាក់ដែលស្ថិតនៅក្នុងភូមិត្រពាំងរុនឃុំរៀមអណ្ដើកស្រុកគិរីវង្សខេត្តតាកែវបាទថ្ងៃនេះគឺខ្ញុំបានមកឆេងមេងហើយក៏បានមកឃើញបងប្អូនប្រុសកំពុងតែធ្វើឯកបាទឯកនេះគឺយើងយកទៅដាក់នៅខាងមុខខ្លែងឯកតែម្ដងបងប្អូនដែលបងប្អូនបានទស្សនានៅវីដេអូបងប្អូនដែលធ្វើមុនហើយនេះគឺជាឯកហើយរបៀបនៃការធ្វើឯកនេះគឺគេយកខ្ញុំសួរបងប្រុសគឺយកដើមផ្ដៅបាទយកមកសកហើយមកខាត់បាទខាត់ឲ្យរលោងស្អាតមែនតើបាទហើយខាងក្បាលនេះគឺគាត់បិទបាទក្រមួនឃ្មុំជាមួយនឹងលួសបាទជាមួយនឹងលួសហើយបន្ទាប់មកហ្នឹងគឺគាត់យកខ្សែលីឡុងរៀងតាន់បន្តិចមកដើម្បីចងជាប់ជាមួយនឹងលួសដែលគាត់បានបិទជាប់ជាមួយនឹងក្រមួនឃ្មុំបាទហើយគឺគាត់ចងរបៀបនេះសូមបញ្ជាក់ផងដែរថាកម្ពស់ឫស្សីដែលគាត់បានបិទចងធ្វើជាដងឯកនេះគឺមានប្រវែងដូចជា1ម៉ែត្រកន្លះទៅ1ម៉ែត្រ6ទឹកបងប្អូនវែងមែនតើបាទហើយនេះគឺជាសកម្មភាពដែលគាត់ចងខ្សែអណ្ដាតឯកបន្តិចទៀតហ្នឹងគាត់នឹងក្រវីបាទក្រវីស្ដាប់តើឮព្រោះមិនព្រោះអញ្ចឹងខ្ញុំសូមសរសើរមែនតើបងប្អូនសរសើរថាគាត់ចេះធ្វើឯកខ្ញុំអត់ចេះធ្វើទេខ្ញុំចេះធ្វើតែខ្លែងធម្មតាតែឯកនេះខ្ញុំអត់ធ្លាប់ធ្វើទេបងប្អូនឃើញទេឃើញឫស្សីដែលគាត់បានបិទធ្វើជាដងឯកនេះគឺមានប្រវែងចូលប្រហែលជា1ម៉ែត្រ6ទឹកបាទដងប៉ុន្តែអណ្ដាតនេះដូចជា1ម៉ែត្រ2អីទេបងប្អូនគឺខ្ពស់មែនតើហើយធំខ្ពស់ជាងគាត់ដែលជាអ្នកធ្វើទៅទៀតបាទហើយនេះគាត់កំពុងតែថ្លឹងខ្សែគាត់ចងខ្សែធ្វើម៉េចចែកគ្នាឲ្យស្មើហើយឲ្យអាដងឫស្សីដែលគាត់បិទធ្វើជាដងឯកហ្នឹងគឺកោងដូចស្នែងក្របីអញ្ចឹងបងប្អូនណាបាទដូចបងប្អូនបានទស្សនានៅវីដេអូហ្នឹងដែរបាទគឺគាត់ប្រកែធ្វើមែនតើហើយគាត់ចងខ្សែកណ្ដាលនេះគឺដើម្បីឲ្យគាត់កវីសាកមើលតើឯកហ្នឹងវាវិលទៅឆ្លោយបានល្អអត់ឥឡូវខ្ញុំឲ្យគាត់ឈរហើយបងប្អូនទស្សនាមើលបាទដងឯកហើយនឹងអណ្ដាតបាទអណ្ដាតឯកហើយគាត់ចងខ្សែលីឡុងអីធ្វើម៉េចយល់ទៅគឺស្រស់ស្អាតមែនតើខ្ញុំសរសើរនៅទឹកដីដែលគាត់បានធ្វើហើយបន្តិចទៀតខ្ញុំនឹងឲ្យគាត់ក្រវីតើសំឡេងឯករបស់គាត់ធ្វើហ្នឹងគឺលឺព្រោះយ៉ាងណាបាទហើយគាត់ក៏មានធ្វើជាខ្លែងបងប្អូនខ្លែងឯកនឹងដែរប៉ុន្តែដងខ្លួនរបស់ខ្លែងនោះគឺគាត់បានទុកសិនឥឡូវគាត់បង្ហាញឯកគាត់ធ្វើឯកនេះគាត់ធ្វើតេស្តថាតើឯកនេះលឺព្រោះហើយការក្រវីរបស់គាត់ហ្នឹងឯកនោះលឺសំឡេងឆ្លោយយ៉ាងណាបន្តិចទៀតនេះខ្ញុំនឹងឲ្យគាត់ក្រវីប៉ុន្តែបងប្អូនទស្សនានៅអណ្ដាតដែលគាត់បានបិទហើយខាត់យ៉ាងស្អាតរលោងមែនទែនដែលធ្វើអំពីសាច់ផ្ដៅបាទគាត់ថាធ្វើអំពីសាច់ផ្ដៅហើយរលោងខ្ញុំទៅគាត់ខាត់អត់ឲ្យមានសមុយសយមួយដែលវានៅជាប់នឹងសាច់របស់ផ្ដៅហ្នឹងណាហើយគាត់បិទក្បាលខាងមុខនេះគឺបិទជាមួយនឹងក្រមួនដើម្បីឲ្យខំជាប់ជាមួយនឹងសាច់ផ្ដៅហ្នឹងតែម្ដងហើយនៅខាងចុងហ្នឹងគឺគាត់ដាក់ជាមួយនឹងខ្សែលួសមួយហើយដែលខ្សែលួសនោះគឺបានធ្ពក់ជាប់ជាមួយនឹងខ្សែលីឡុងបាទខ្សែលីឡុងដែលគាត់បានចងភ្ជាប់ជាមួយនឹងដងនៃឯកនោះតែម្ដងបាទឯកនេះគឺមានប្រវែងវែងគួរសមបងប្អូនលិចក្បាលគាត់បាត់គឺដូចជា1ម៉ែត្រកន្លះទៅ1ម៉ែត្រ6ទឹក
bà sọc sát mẹ tên quát bạc cái thưa nhầm xóm xả hay cả bật cả điệp trong bao quát lọ bàn tay tiết ní nhom năng oi quạt cừu bà cừu ta về lư sầm lên chloi mau pru hàng ná xóm bong ôn tu sna đôi tò tới bà xóm ở con tràn bà xóm tu sna nơi cả cừu rồi bạc quạt bà ở con ta tới còi mới chừng mơ quạt cừu rồi sẽ đạp bong ôn trăm sẽ đạp đó ta ai lư pru vào ban na ta mùi tí bay ô cô vi can là khăng lư can là rùa bằng bộ nơi nè nè cô vi mấy hot đây cô vi mình pel cô vi can là khăng tới về chloi can là rùa về lư sầm lên mau rùa hay mấy toàn cầm lắng ấy nơi về toàn chloi rùa hay mấy toàn chloi rùa lấy sạm một đòn tiêm mà và này bạt hot đi dân một bộ nơi hot là mình cô vi lăng mà chung tao bằng phố lấy chăm sắp đắp con của vì nó tiết mình chloi đây tại chloi trong của tôi tích ô này chập đam tranh bru bru này cứng bru bru